ខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគោរពនឹងជម្រាបសួរប្រិមិត្តទូរទស្សនិកជននិងហ្វេនអស់នៅក្នុងបណ្ដាញសង្គមYouTube បាទឬក៏ហៅកាត់តវ៉ៃPPជាទីគោរពនឹងជាទីរាប់អានបាទសូមស្វាគមន៍សាច់ថ្មីមកកាន់ Channel ខ្ញុំទៀតគឺនឹងមានចំណេះដឹងខ្លះៗតកតទៅនឹងព័ត៌មានឬក៏ហៅថាកលឹះខ្លះសំខាន់ៗនៅក្នុង YouTube ផងដែរបាទឥឡូវនេះគឺសម្រាប់នីតិប្រវត្តិសាស្ត្រខ្មែរនៅថ្ងៃនេះគឺខ្ញុំបាននឹងលើកយកនៅព័ត៌មានឬក៏វីដេអូមួយដែលតកតទៅនឹងប្រាសាទបាណន់បាទលោកអ្នកនៅខេត្តបាត់ដំបងប្រហែលជាបានដឹងបានស្គាល់បាទសូម្បីតែកុមារាកុមីក៏គាត់ស្គាល់ថាប្រាសាទបាណន់ហ្នឹងបាទនៅឯណាដែរ ប៉ុន្តែអ្នកខ្លះក៏គាត់មិនទាន់បានដឹងហើយចំពោះបណ្ដាភ្ញៀវទេសចរជាតិអន្តរជាតិពិសេសគឺអន្តរជាតិក៏គាត់បានមកទស្សនានៅប្រាសាទនេះផងដែរបាទដល់ឡែកប្រជាជនខ្មែរយើងខ្លះមួយចំនួនមិនទាន់បានទៅទស្សនានៅឡើយទេរួមទាំងរូបខ្ញុំនេះក៏មិនទាន់បានទៅដែរបាទឥឡូវនេះសូមបងប្អូនរីករាយសម្រាប់ក្នុងព័ត៌មានតកតទៅនឹងប្រាសាទបាណន់នេះទាំងអស់គ្នាបាទ បាទសិនជាលោកអ្នកចង់បាទទស្សនាផ្ទាល់សូមអញ្ជើញបាទទៅដល់កន្លែងផ្ទាល់តែម្ដងបាទនេះគឺគ្រាន់តែខ្ញុំបង្ហាញជារូបភាពនិងព័ត៌មានខ្លះៗទេបាទអាចទៅនៃខ្លះៗបាទអញ្ចឹងប្រាសាទបាណន់នេះផងដែរគឺវាមានអាកំបាំងបាទតកតទៅនឹងអបិយជំនឿបែបបាទខ្លះៗផងដែរដូច្នេះតើតកតទៅឯខ្លះនោះហើយប្រាសាទនេះគឺត្រូវបានកសាងឡើងដោយរាជការ រាជការស្ដេចអង្គណាហើយនៅឆ្នាំណាឬក៏សតវត្សណាសូមអញ្ជើញបាទស្ដាប់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាតែខ្ញុំបានធ្វើការអធិប្បាយជូនឬក៏អានជូននៅទាំងអស់គ្នាក៏ប៉ុន្តែសូមខន្តីនៅពេលទោះទុកជាមុនបើសិនជាការអានខុសអក្ខរាវិរុទ្ធមិនសមរម្យឬក៏លើសលុបខ្វះខាតអីកន្លែងណាមួយនោះសូមមេត្តាអធិស្ឋានឲ្យសម្បត្តិផងដែរបាទព្រោះខ្ញុំមិនមែនជាអ្នកសារព័ត៌មានឬក៏ជាអ្នកអធិប្បាយអ្វីនោះឡើយបាទ ប្រាសាទបាណន់មិនត្រឹមជារមណីយដ្ឋានវប្បធម៌និងធម្មជាតិប៉ុណ្ណោះទេតែថែមទាំងនៅតែត្រូវបានគេមានជំនឿថាជាដែនដីអបិយជំនឿបង្កប់នៅបាទអធិន្នបែបបនសម្ដេចក្តីសុខចម្រុងចម្រើននៃជំនឿសាសនាដ៏សម្បូរបែបនិងស័ក្តិសិទ្ធិទៀតផងប្រាសាទភ្នំបាណន់ជាទីរមណីយដ្ឋានប្រវត្តិសាស្ត្រមួយនៅក្នុងខេត្តបាត់ដំបងដែលមានទីតាំងភូមិសាស្ត្រស្ថិតនៅទិសពាយ័ព្យឬខាងលិចឈៀងខាងជើងនៃប្រទេសកម្ពុជាមានចម្ងាយ 25 គីឡូម៉ែត្រនៅប៉ែកខាងត្បូងទីរួមខេត្តបាត់ដំបងប្រាសាទនៅលើកំពូលភ្នំបាណន់នេះបានកសាងឡើងអំឡុងសតវត្សទី 11 ទៅ 12 បាទចន្លោះសតវត្សទី11ដល់12គឺនៅក្នុងរជ្ជកាលព្រះបាទឧទ័យទិត្យវរ្ម័នទី 2 នាឆ្នាំ 1050 ដល់ 1066 ប៉ុន្តែការដឹកនាំកសាងរបស់ព្រះអង្គមិនបានបញ្ចប់រួចរាល់ស្ថាបនាទេទើបក្រោយមកព្រះបាទជ័យវរ្ម័នទី 7 បន្តការសាងសង់បញ្ចប់ក្នុងឆ្នាំ 1181 ដល់ឆ្នាំ 1219 នៅលើកំពូលភ្នំមានកម្ពស់ 100 ម៉ែត្រដើម្បីឡើងទៅឲ្យដល់ប្រាសាទនេះបាន លោកអ្នកជាភ្ញៀវទេសចរត្រូវធ្វើដំណើរដោយថ្មើរជើងឆ្លងកាត់តាមជណ្ដើរមួយខ្សែមានចំនួន 352 កាមអីនោះបាទអូខេអញ្ចឹងតាកតងសតវត្សប្រាសាទបាណន់នេះគឺខ្ញុំបាទសូមធ្វើការអធិប្បាយម្ដងទៀតតាកតងនឹងការកសាងបាទគឺកសាងឡើងនៅក្នុងអំឡុងឆ្នាំ សតវត្សទី 11 និងចន្លោះទី 12 បាទគឺក្នុងរជ្ជកាលព្រះបាទឧទ័យ បាទយទិតជវរ្ម័នទី 2 នៅឆ្នាំ 1050 ដល់ 1066 បាទប៉ុន្តែព្រះអង្គមិនអត់បានធ្វើសាងសង់រួចរាល់ទេគឺត្រូវបានប្របាទជ័យវរ្ម័នទី 7 ជាអ្នកសាងសង់បញ្ចប់នៅឆ្នាំ 1181 ដល់ឆ្នាំ 1219 បាទហើយកម្ពស់ភ្នំបាណន់នេះគឺកម្ពស់ 100 ម៉ែត្របាទហើយភ្ញៀវទេសចរចង់ទៅទស្សនាប្រាសាទនេះក៏តែឡើងតាមជណ្ដើរគឺមាន 352 កាំបាទអូខេ តាមសម្ដីចាស់ទុំនៅក្នុងស្រុកភូមិនោះវិញបានដំណាលឲ្យដឹងពីរឿងប្រវត្តិនៃជំនឿថាប្រាសាទភ្នំបាណន់នេះពីដើមគេហៅថាប្រាសាទភ្នំបែបបនបាទអញ្ចឹងមកបាណន់នឹងមកពីបែបបននៅពេលណាអ្នកស្រុកមានគ្រោះអាសន្នគេតែនាំគ្នាមកបន់ស្រន់លុះត្រាតែមានបានសម្រេចបំណងក៏វិលមកសែនព្រេនលាបំណន់វិញទើបជាប់ឈ្មោះថាប្រាសាទភ្នំបាណន់ជាប់រហូតមកដល់សព្វថ្ងៃនេះបាទអញ្ចឹងមូលហេតុដែលឈ្មោះបាណន់នឹងគឺដោយសារតែ
vì thà nẹt sọc nẹt phù như cọt miền phải ở son này chứ nghe mà chân cọt từ bài bòn nó còn lại xa nằng và khỏi máu của cọt từ tu và cả bài bòn hay gặp ban thằng đại chuột chơi bầm non và cọt nó có chết từ bài bòn gì rồi bài bòn đó hồ đó đại chúng nói thà bà non từ bà các bị đam lái đầm bòn ấy miền cồn phnom tôi mùi hôm qua tại đòi tức sầm một đại chuẩn tôi phe đại miền rương pre nhị tiên niêng rồng sài sọ bàn chốt sọ bờ sầm rọ tức sầm một đầm bay sầm lập sạt cặp bờ à thốn son kro chỉ vật đại mùi bờ ong nâng một nốt mình đi mùi sầm bầu chầm này nhận lụa đô cương sầm này nó tí nu có bàn riếp rộp thả các bị muốn kịch tràn tại sen phải đô nâng phải kro đại dương vô một bà một cha nô vật nà bọc luôn nâng chầm lạ tầm nâng tầm lẽ cho tập nông là an hái trâu rung chăm và dạp bì pram tập đọc một tí và sân mai play chư nụ hốc lang một vầy nụ sẽ có đây bông nông bà cọt trên đường bàn xâm rạch các bạn tay sẽ mày lâu nãy chùm nữa cho anh tại bà thuộc ôch buồn xuống đòi sân giá chết ngay khai rứ chân nằm tự bình và chân vì môn máu nó cứ bà chia bà rốt đài này tập bọn xóa nó cứ kì bà play play đông và được play crôch nhé bà thì từ lẽ châu tới và sân dịp học từ bên mà này thà bàn thầm rã dày và bàn tay bọt khứa những cái ọt này bàn tay lấy cái chuyện nuôi chỉ thuộc với hay xoắn nhà gì thế ngày bình bàn chân đi con thì chỉ đường ra mối để đầm nào to to ní tí bà xong dùm việc bọc ổn chân hay ai cặp bàn đi cà phật chừng ná xong bọc ổn người ta sao chưa đi bằng thêm tiết bà đọc luôn ai bà ok chân là thầm rạp bộ miền tệ tổ tần nâng bộ vật sạc ngày nấy cứ khi mà bạn đừng lực vô bà để khi mà bạn lược dốc nào bà rương rau rồi có bộ vật sát bà non chạy chù lục nè bà bây mất có đôi chữ phèn ọc nè nào bên này cứ xoắn mọt chọc và tầm này hay ọc con mật ọc nè đại bàn chùi bà tạm tan có đôi chữ sẵn đạp tới sẵn á vì thấu nó không thể bỏ nhóm bằng này bà khả nạp bên này cứ nhóm xong cổ chung bò chung chơi dưới đây xuống đấy đó bà ôn bò sợi của Mara của Mara lúc dưới ta ông bò ông phải bà ốc nhà thập ở đây xong đạch ôi màn chạy được đầy sốc đầy mà rán rồi có tua tiền màn bằng này bà